ថ្ងៃសុក្រទី18ខែមិថុនាចំថ្ងៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរឆ្នាំទាំងនេះត្រៀមទទួលសម្ពើមាសទេវតាទ្រពឲ្យហើយទៅតើមានឆ្នាំអ្នកដែរឬទេអ្នកកើតនៅក្នុងឆ្នាំទាំង6នេះជាប្រភេទមនុស្សដែលមានការទទួលខុសត្រូវអ្នកគ្រប់គ្រងផ្ដោតពូកែមានវិន័យចេះគ្រប់គ្រងខ្លួនឯងមានចិត្តសប្បុរសធម៌និងឯករាជ្យពួកគេគឺជាមនុស្សដែលមានភាពឈ្មោះឈ្មោលរហ័សរហួនពោពេញទៅដោយធម៌ពលនិងភាពប្រកួតប្រជែងពួកគេគឺជាមនុស្សដែលមានចិត្តស្មោះត្រង់ស្មោះស្ម័គ្រនិងចិត្តល្អចំពោះអ្នកដែលនៅក្បែរខ្លួនព្រោះបុគ្គលនេះតែងតែស្រឡាញ់មនុស្សដែលនៅជុំវិញខ្លួននិងជួយជ្រោមជ្រែងមិត្តភ័ក្តិឬគ្រួសារដល់ទីបំផុតជោគវាសនារបស់មនុស្សយើងមើលមិនឃើញតែអាចទៅដល់ប្រសិនបើមានគោលដៅច្បាស់លាស់ភាពជឿជាក់លើខ្លួនឯងក៏ដូចជារៀបផែនការជីវិតឲ្យបានត្រឹមត្រូវនោះមនុស្សយើងកើតមកសុទ្ធសឹងតែមានសមត្ថភាពប្រហាក់ប្រហែលគ្នាតែអ្វីដែលសំខាន់នោះគឺការតាំងចិត្តតស៊ូអំណត់ព្យាយាមឈោងចាប់អ្វីដែលយើងកំពុងតែធ្វើវាសប្តាហ៍នេះជំនឿនិងការទស្សន៍ទាយវាគ្រាន់តែជាផ្នែកអរូបិយមួយនៃជីវិតប៉ុណ្ណោះប៉ុន្តែពេលខ្លះវាក៏អាចជួយលើកទឹកចិត្តយើងមានជំនឿចិត្តលើខ្លួនឯងរហូតដល់សម្រេចកិច្ចការទាំងនោះបានផងដែរអាស្រ័យហេតុដូចនេះដោយយោងតាមស្ដេចហោរាចក្រវាលចិនបានទស្សន៍ទាយថាតាមជើងលេខកំណត់វាសនាលោកអ្នកដែលកើតឆ្នាំខាលថោះរោងម្សាញ់មមីមមែវកចនិងកុលអនាគតដ៏ខ្លីខាងមុខនេះអាចនឹងក្លាយជាម្ចាស់មុខចំនួនធំឬសេដ្ឋីកហបតីជាន់ខ្ពស់មានលុយទ្រព្យសម្បត្តិវ៉លៀនមានសំណាងមានលុយកាក់មាសពេជ្រកែវកងទ្រព្យសម្បត្តិឋានៈបុណ្យស័ក្តិក៏ដូចជាសុភមង្គលផងដែរដែលតម្រូវឲ្យលោកអ្នកចូលខមមិនហើយបួងសួងដើម្បីទទួលបាននៅលាភសក្ការៈទាំងនោះឆ្នាំខាលក្លាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្ល้ายជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនាំលៀបសំណាងគឺចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង6យប់ពណ៌នាំលៀបសំណាងគឺពណ៌សនិងពណ៌លឿងលេខសំណាងគឺលេខ5និងលេខ66សូមអស់លោកអ្នកចូលខមមិនលេខ168យកលៀបសម្បត្តិទេវតាទំនាយហោរាចិនអនាគតដ៏ខ្លីខាងមុខនេះត្រៀមទទួលសម្ពើមាសទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលមកហូរហៀរចំពោះឆ្នាំខាលរកការងាររកទទួលទានលុយកាក់ហូរចូលដោយទឹកបាក់ទំនប់គួរណាប្រញាប់រួនរះប្រមូលកាបទុកដាក់ចំណែកការធ្វើដំណើរទៅណាមកណាពុំមានជាបញ្ហាអ្វីនោះទេបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបើលោកអ្នកចង់រៀបចំផ្សំគុំគ្រួសារជាពេលវេលាល្អប្រពៃបំផុតឆ្នាំថោះទុនសាយមាសមានបារមីដៃជះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារតូចធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនាំលៀបសំណាងគឺចាប់ពីម៉ោង4ព្រឹករហូតដល់ម៉ោង9យប់ពណ៌នាំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខសំណាងគឺលេខ112និងលេខ56សូមអស់លោកអ្នកចូលខមមិនលេខ777យកលៀបសម្បត្តិមហាសេដ្ឋីទំនាយហោរាចិនអនាគតដ៏ខ្លីខាងមុខត្រៀមទទួលសម្ពើមាសទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលមកហូរហៀរចំពោះឆ្នាំថោះការងាររកទទួលទានគ្រប់ច្រល់ហកគឺសុខសប្បាយទទួលលៀបជ័យនិងប្រកាសគ្រប់ទិសទីចំណែកការធ្វើដំណើរទៅណាមកណាមិនមានជាបញ្ហាអ្វីនោះទេអ្នកប្រកបការងាររកស៊ីជួញដូរលោកអ្នកកំសោះអង្គើយត្រូវរវិះរវៃដៃជើងព្រោះមិនដូច្នេះទ្រព្យលៀបដែលបំរុងធ្លាក់ដល់ដៃនឹងត្រូវបោហួសធ្លាក់ទៅលើដៃអ្នកដតីវិញជាជាពំខានរីឯបញ្ហាស្នេហាវិញបើពុំទាន់មានគូគប់ពេលនេះគឺជាពេលវេលាល្អបំផុតក្នុងការស្វែងរកមិត្ត100ឆ្នាំក្នុងជីវិតឆ្នាំរោងពុះនាគរាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការអ្វីមួយអ្នកតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចធ្វើការងារតូចធំមានតែអ្នកគ្រប់គ្រងទំនប់បំរុងសពគ្រប់បែបយ៉ាងម៉ោងនាំលៀបសំណាងគឺម៉ោង8ព្រឹករហូតដល់ម៉ោង10យប់ពណ៌នាំលៀបសំណាងគឺពណ៌ប្រផេះនិងពណ៌បៃតងលេខសំណាងគឺលេខ66និងលេខ77សូមអស់លោកអ្នកចូលខមមិនលេខ789យកសម្បត្តិអុកញ៉ា
ទំនាយហោរាចិនអនាគតដ៏ខ្លីខាងមុខនេះត្រៀមទទួលសម្ពើមាសទេវតាទ្រព្យនិងប្រទានទ្រព្យសម្បត្តិមហាសាលមហាលាភមានជ័យមានលុយចូលមកខោហៀចំពោះឆ្នាំរោងរកការងាររកទទួលទានរបស់អស់លោកអ្នកមានលាភចូលជាលំដាប់មកដំណែងក៏ឡើងដែរចំណែកការធ្វើដំណើរទៅណាមកណាគឺជួបតែសេចក្តីសុខសប្បាយជានិច្ចរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានតែភាពសស្រាយនិងមានការចេះអត់ឱនឲ្យគ្នាប្រពៃណាឆ្នាំអសាញ់ពស់ទេវតាចិញ្ចឹមនាំលៀបឧបរាជចិញ្ចឹមមានលៀបមានជ័យរាសីខ្ពស់ត្រដែតមានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានម៉ោងនាំលៀបសំណាងគឺចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង7ល្ងាចពណ៌នាំលៀបសំណាងគឺពណ៌ទឹកក្រូចនិងពណ៌សលេខសំណាងគឺលេខ7និងលេខ91សូមអស់លោកអ្នកចូលខមមិនលេខ666យកលៀបសម្បត្តិអភិជនលុយរយលានទំនាយហោរាចិនអនាគតដ៏ខ្លីខាងមុខត្រៀមទទួលសម្ពើមាសទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលមកខោហៀចំពោះឆ្នាំអសាញ់រកការងាររកទទួលទាននៅក្នុងថ្ងៃនេះមានលៀបចូលមកយ៉ាងក្រាស់ក្រែលឆ្នាំមមីសេះនាំលៀបនាំជ័យនាំសុភមង្គលរាសីខ្ពស់ត្រដែតប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនាំលៀបសំណាងគឺចាប់ពីម៉ោង4ព្រឹករហូតដល់ម៉ោង7ល្ងាចពណ៌នាំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខសំណាងគឺលេខ3និងលេខ22សូមអស់លោកអ្នកចូលខមមិនលេខ777យកលៀបសម្បត្តិទេវតាទំនាយហោរាចិនអនាគតដ៏ខ្លីខាងមុខត្រៀមទទួលសម្ពើទេវតាទ្រព្យឲ្យហើយទៅនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលមកហោហៀឆ្នាំមមែពពែមាសមានបារមីដែលជាមានឫទ្ធិអំណាចមានមនុស្សជួយចាំជ្រោមជ្រែងជានិច្ចដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនាំលៀបសំណាងគឺចាប់ពីម៉ោង6ព្រឹករហូតដល់ម៉ោង8យប់ពណ៌នាំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌ស្វាយលេខសំណាងគឺលេខ33និងលេខ55សូមអស់លោកអ្នកចូលខមមិនលេខ168យកលៀបសម្បត្តិមហាសេដ្ឋីទំនាយហោរាចិនអនាគតដ៏ខ្លីខាងមុខត្រៀមទទួលសម្ពើមាសទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលមកខោហៀចំពោះឆ្នាំពពែនេះការរកទទួលទានគ្រប់ច្រកល្ហកគឺសុខសប្បាយជានិច្ចឆ្នាំវោស្វាមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលរាសីខ្ពស់ត្រដែតប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនាំលៀបសំណាងគឺចាប់ពីម៉ោង5ព្រឹករហូតដល់ម៉ោង6ល្ងាចពណ៌នាំលៀបសំណាងគឺពណ៌សនិងពណ៌ខ្មៅលេខសំណាងគឺលេខ1និងលេខ55សូមអស់លោកអ្នកចូលខមមិនលេខ888យកលៀបសម្បត្តិមហាសម្ពៅលួងទំនាយហោរាចិនអនាគតដ៏ខ្លីខាងមុខត្រៀមទទួលសម្ពៅមាសទេវតាទ្រព្យឲ្យទៅនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលមកហោហៀចំពោះឆ្នាំនេះបើលោកអ្នកចង់ធ្វើការផ្លាស់ប្ដូរអ្វីតែងផ្ដល់ផលល្អនិងផ្លែផ្កាឆ្លើយតបមកវិញគួរជាទីពេញចិត្តឆ្នាំរកាមន់នាំលៀបសំណាងអបរាជចិញ្ចឹមមានលៀបមានជ័យរាសីខ្ពស់ត្រដែតមានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនាំលៀបសំណាងគឺចាប់ពីម៉ោង4ព្រឹករហូតដល់ម៉ោង5ល្ងាចពណ៌នាំលៀបសំណាងគឺពណ៌ទឹកក្រូចនិងឈាមជ្រូកលេខសំណាងគឺលេខ1និងលេខ9សូមអស់លោកអ្នកចូលខមមិនលេខ222យកសម្បត្តិមហាសេដ្ឋីទំនាយហោរាចិនអនាគតដ៏ខ្លីខាងមុខត្រៀមទទួលសម្ពើមាសទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានលុយចូលមកហោហៀចំពោះឆ្នាំរកានេះរកការងាររកទទួលទានប្រចាំថ្ងៃគឺទទួលបានលៀបយ៉ាងក្រក្រែលឆ្នាំចសណក់នាំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឈ្នះអស់មាសសត្រូវប្រាថ្នាអ្វីបានសម្រេចនិងអនាគតបានក្លាយជាសេដ្ឋីកហបតីម៉ោងនាំលៀបសំណាងគឺចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង7យប់ពណ៌នាំលៀបសំណាងគឺពណ៌ផ្ទៃមេឃពណ៌ស្វាយលេខសំណាងគឺលេខ2និងលេខ23សូមអស់លោកអ្នកចូលខមមិនលេខ555យកលៀបសម្បត្តិមហាសេដ្ឋីជាន់ខ្ពស់ទំនាយហោរាចិនអនាគតដ៏ខ្លីខាងមុខត្រៀមទទួលសម្ពើមាសទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលមកហោហៀឆ្នាំចរនេះការងាររកទទួលទានគ្រប់ច្រកល្ហកគឺសុខសប្បាយទទួលលៀបជ័យជានិច្ចឆ្នាំកុលជ្រូកនាំសំណាងនាំជ័យ
នាំសុភមង្គលរាសីខ្ពស់ត្រដែតប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនាំរៀបសំណាងគឺចាប់ពីម៉ោង6ព្រឹករហូតដល់ម៉ោង6ល្ងាចពណ៌នាំរៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខសំណាងគឺលេខ56និងលេខ88សូមអស់លោកអ្នកចូលខមមិនលេខ799យកសម្បត្តិមហាសេដ្ឋីទំនីហោរាចិនអនាគតដ៏ខ្លីខាងមុខនេះត្រៀមទទួលសម្ពើមាសទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលមកហោហៀចំពោះឆ្នាំកលនេះដែរបើលោកអ្នកចង់ធ្វើការផ្លាស់ប្ដូរអ្វីតែងផ្ដល់ផលល្អនិងទទួលបានផ្លែផ្កាឆ្លើយតបមកវិញយ៉ាងគួរប្រសើរ